ខ្ញុំចង់និយាយនេះជាការពិចារណាហើយយកគាត់ណាស្ដាប់ទៅព្រោះយើងមើលប្រវត្តិសាស្ត្រខ្ញុំចង់និយាយអំពីទូនាទីរបស់ចិននៅក្នុងការជួយរកសន្តិភាពនៅក្នុងឥណ្ឌូចិននៅបណ្ដាឆ្នាំទសវត្ស50ជាពិសេសនៅក្នុងសន្និសីទសេនឆ្នាំ1954ដែលយើងអាចមកនិយាយថាមហាអំណាចជីវតាមមហាអំណាចគេមិនដែលមើលឃើញគេមិនដែលគិតខ្លីទេគេគិតរាប់រយឆ្នាំមុនសូម្បីតែយួនសៀមក៏គេមើលឆ្ងាយដែរបើអញ្ចឹងគេមិនមែនរីកចម្រើនខ្លាំងហើយដល់រីកចម្រើនខ្លាំងទៅគេក៏មិនដែលបានបោះចិត្តចោលទេប្រវត្តិសាស្ត្ររឿងឆ្លៀនពៀនខ្មែរយើងដែលយើងធំមកសក់តូចអានេះតតែយើងដឹងអញ្ចឹងបានយើងមានវិធានការទុកវិញបើយើងដឹងថាអូគេល្អជាមួយយើងអីគេស្រឡាញ់យើងចប់បាត់ហើយអាហ្នឹងគឺថាមិនទេអាហ្នឹងវាលែងទៅស្អីអញ្ចឹងខ្ញុំចង់និយាយហើយរឿងនេះខ្ញុំបាននិយាយរាប់សិបឆ្នាំទៅហើយចិនបានវត្តមានទស្សនកិច្ចរបស់លោកវ៉ាងជីមកកម្ពុជានៅពេលនេះសម្រាប់បុគ្គលខ្ញុំទេខ្ញុំចាត់ទុកថាជាយុទ្ធសាស្ត្រហើយជាសំខាន់បំផុតសម្រាប់កម្ពុជាយើងមើលតាំងពីកាយវិការយើងមើលយើងសម័យបន្តិចទៅយើងមើលទៅចំនួនសម្ដេចតាជាអង្គចាស់ជីវិតតម្កល់លើត្បូងនៃយើងប្របាទសម្ដេចព្រះបរមរតនកោដ្ឋព្រះអង្គចិត្តស្និទ្ធបំផុតជាមួយនឹងមេដឹកនាំចិនជាពិសេសលោកជូអិនឡាយលោកជូអិនឡាយបានការពារកម្ពុជាក្នុងក្របខ័ណ្ឌនៅសន្និសីទហ្សឺណែវឆ្នាំ1954នៅក្នុងខែបណ្ដាខែពីឧសភាដល់ខែកក្កដាឆ្នាំ54នៅស្វីសនៅពេលនោះលោកជូអិនឡាយមិនទាន់បានព្រះអង្គនឹងមិនទាន់ចាប់ដៃគ្នាទេក្រោយពេលមានចំណាក់ចំណងជួបគ្នាទេតែបានជួបគ្នាបាន55យើងបានដាក់ទូ51ក្រោយមកបាទអញ្ចឹងនៅក្នុងសន្និសីទនោះខ្ញុំចង់ជម្រាបជូនជនរួមជាតិឬក៏ក្មេងៗដែលថាចង់ដឹងចំនួនក្រោយឬក៏ទៅត្រៀមធ្វើជាអ្នកនយោបាយនេះនៅពេលដែលបារាំងដោះលែងអាណានិគមគឺនិយាយក្នុងក្របខ័ណ្ឌអតីតឥណ្ឌូចិនវាមានយួនវាមានខ្មែរមានលាវ3អញ្ចឹងវាមានបណ្ដាប្រទេសចូលរួមសន្និសីទអន្តរជាតិក្នុងនោះលោកជូអិនឡាយហើយកម្ពុជាយើងមានគណៈបដិពូយើងគឺមានដឹកនាំដោយលោកអឺអឺនេះតតីតចវាយក្រុងនេះយកភ្លេចឈ្មោះរបស់គាត់ទៅអ៊ុំផនអញ្ចឹងចិនក្នុងក្របខ័ណ្ឌសន្និសីទអន្តរជាតិនៅពេលនោះចិនបានជំទាស់ទៅនឹងផែនការរបស់វៀតណាមពេលនោះវៀតណាមអត់ទាន់រួបរួមទេគឺលោកផាំបាដុងជារដ្ឋមន្ត្រីការបរទេសនៃសាធារណរដ្ឋប្រជាធិបតេយ្យវៀតណាមខាងជើងដែលយើងហៅថាវៀតណាមជើងប្រជាធិបតេយ្យវៀតណាមគឺវៀតណាមខាងជើងក្នុងនាមលោកប្រធានហូជីមិញផាំបាដុងបានលើកនៅក្នុងសន្និសីទអន្តរជាតិស្ដីអំពីការបែងចែកព្រោះពេលនោះគេទាមទារឯករាជ្យសិនស្ដីអំពីការបែងចែកវៀតណាមខាងជើងវៀតណាមខាងត្បូងអីកាយកខ្សែស្របទី13ឬក៏ទី14ប៉ុន្តែប្រទេសចិនបានជំទាស់ថាបែងចែកវៀតណាមសូមឲ្យយកខ្សែស្រប18គឺវាចេញផុតពីកតុយនេះបារាំងបានទាមទារខ្សែស្រប18បែងចែកវៀតណាមគឺបារាំងចង់បានយកដាក់ណាប៉ុន្តែសន្និសីទអន្តរជាតិបានកាត់សេចក្តីខ្សែស្របទី17អញ្ចឹងវៀតណាមខាងជើងវៀតណាមខាងត្បូងនៅពេលដែលមិនទាន់រួបរวมគ្នាគឺវៀតណាមប្រកាន់ខ្សែស្រប17មានន័យថារុញចេញកៅទៅតំបន់ត្រីកោណបើសិនជាយកខ្សែស្រប13និង14យើងបាត់ស្ទឹងត្រែងអានេះយើងនិយាយវាពិតប្រវត្តិសាស្ត្រវាបាត់ស្ទឹងត្រែងគេឆ្លោះស្រុកគេគេបែងចែកទៅគេតែយកដីយើងបាទអានេះអស់លោកទៅមើលឯកសារណាមើលមិនមែនខ្ញុំអ្នកថាទេណាប្រវត្តិសាស្ត្រតតែយើងដឹងប្រវត្តិសាស្ត្រយល់ភូមិសាស្ត្រនយោបាយបានយើងវិភាគត្រូវអញ្ចឹងមានន័យថាចិនបានការពីអធិបតេយ្យកម្ពុជាកន្លែងនេះជនរួមជាតិស្លាប់អត់តន់ចឹងហើយបានខ្ញុំអត្ថាធិប្បាយពេលណាក៏ខ្ញុំលើកព្រះបិតាជាតិនិងប្រទេសចិនដែរអញ្ចឹងចិនបានការពារយើងមិនឲ្យបាត់កតុយនេះទេអស់លោកគិតឲ្យកតុយនេះបានខេតអញ្ចឹងបានជាយើងឃើញមកខ្ញុំបានស្រាវជ្រាវមកទៀតខ្ញុំបានស្រាវជ្រាវមកខ្ញុំជួបអតីតមេយោធាស្រុកដូចជានៅខាងកោះកុងនេះផ្លូវផ្លូវផ្លូវលោកតាស្ទៃភូតងទៅកន្លែងតារាសាគរខ្ញុំបានជួបជំពាជាច្រើននៅកន្លែងនេះចិនគេទៅការចឹងឲ្យបានអាមេរិកកាំងររឿងតារាសាគរបតុមសាគរហើយនឹងកំពង់ផែរៀមអញ្ចឹងផ្លូវអភិវឌ្ឍគេបានមើលឆ្ងាយពហុបំណងអញ្ចឹងក្នុងក្របខ័ណ្ឌការពារអធិបតេយ្យចិនជាមិត្តរបស់កម្ពុជាចិនបានការពារកម្ពុជានៅពេលដែលប្រមុខដឹកនាំរបស់កម្ពុជាជួបជាមួយលោកជូអិនឡៃនឹងណានៅថ្ងៃ2មេសាឆ្នាំ1955នៅក្នុងសន្និសីទបានដុងនេះគឺបកគោណាមានព្រះរាជអង្គការសម្ភាសជាមួយទូរទស្សន៍ CCTV លេខ9ដែលអ្នកបកប្រែជាអតីតឯកអគ្គរដ្ឋទូតរបស់ចិនប្រចាំកម្ពុជាលោកស្រីចឹងកំហុងហើយក្រោយមកក៏ជាឯកអគ្គរដ្ឋទូតពីមុនគាត់ជា អ្នកបកប្រែហើយគាត់ជំនាញកម្ពុជាព្រោះពេលគេថតរឿងតុងក្រហមថ្ងៃ5គេមកសួរថាតើព្រះអង្គមានបរិយមិសយ៉ាងម៉េចដើម្បីគេតាក់តែរឿងតុងក្រហមថ្ងៃ5ល្អព្រោះកម្ពុជាស្និទ្ធមួយចិនបានថាបកូណាបរិយចំណេចតានថាអត់អីទេអត់មានអីទេគឺថាល្អណាស់ណាអញ្ចឹងចិនជាមិត្តដ៏ល្អដល់ហើយអញ្ចឹងបានយើងឃើញកន្លែងនេះបើគ្មានវត្តមានចិននៅក្នុងបណ្ដាទសវត្សឆ្នាំ1960បាត់ត្រីកោណហើយបាត់កតុយនេះហើយតើកូនខ្មែរចំនួនក្រោយដឹងទេស្គាល់ទេយល់ទេខ្ញុំបានអត្ថាធិប្បាយច្រើនដងហើយជាមួយនឹងលោកហៅសេរីទសិក្សាភូមិសាស្ត្រនយោបាយណាអញ្ចឹងយើងកាលណាយើងយល់ពីអាហ្នឹងយើងមិនទៅភ្លេចអរគុណចិនទេមិត្តចិនទេអញ្ចឹងខ្ញុំចង់ប្រៀបធៀបថាថាឆ្នាំបណ្ដាឆ្នាំ1953 58អាខាងត្បូងវាចូលមកដាក់តបពីកងពលកងពលលេខ5និងកងពលលេខ2នៅក្នុងទឹកដីខ្មែរតែចិនបញ្ជាពីពេលខាងមករដ្ឋមន្ត្រីការបរទេសចិនជូនៅពេលនោះជារដ្ឋមន្ត្រីការបរទេសទី2បន្ទាប់ពីលោកជូអិនឡៃគាត់ទៅធ្វើជានាយករដ្ឋមន្ត្រីគាត់ប្រាប់ថាវាកងតបត្រូវតែដកចេញហើយខាងប្អូនណាទីផុតត្រូវដកអញ្ចឹងយើងសម័យទៅមើលឥឡូវនេះព្រឹត្តិការណ៍ពីមុនអង្កែតឥឡូវអាលិចបើប្រៀបធៀបទៅអានោះវាមកចង់យកតំបន់ត្រីកោណអានេះវាជាផ្នែកមួយដែលសម្ដេចបានបញ្យល់ហើយហើយលោកមានភាសាលោកមិនដែលដកទេអីអស់លោកធ្វើនយោបាយជាសម្ដេចហ៊ុនសែន40ឆ្នាំហើយសម្ដេចហ៊ុនសែនដែលលោកពាក្យណាអស់ថាហ្នឹងជាកូនដាច់មួយយើងត្រូវធ្វើហើយបើប្រៀបធៀបតំបន់ត្រីកោណមួយណាធំជាងតោះតែយើងដឹងពីប្រវត្តិសាស្ត្រយើងយល់ពីភូមិសាស្ត្រនយោបាយហើយយើងហ៊ាននិយាយបញ្យល់ដូចខ្ញុំខ្ញុំនិយាយដែលអស់ពីពីបេះដូងបញ្យល់បាត់ដីនរណាមិនស្ដាយអាហ្នឹងបាត់ដីមិនធម្មតាទេណាមនុស្សកើតតែដីអត់កើតទេអញ្ចឹងហើយបានជានាយករដ្ឋមន្ត្រីមេដឹកនាំរបស់យើងប្រកាន់ចំហច្បាស់ណាអញ្ចឹងហើយយើងយល់ទៅហេតុអីបានយើងមិនមិនដឹងទៅចិត្តអញ្ចឹងអ្នកស្រែកគឺគេស្រែកបង្ខុសទេស្រែកទៅតាមគោលនយោបាយតង់ដងរបស់គេឯខ្ញុំត្រូវតែបញ្យល់វិញតាមរបៀបការមើលឃើញរបស់ខ្ញុំអញ្ចឹងពេលដែលវត្តមានលោកវ៉ាងជីមកនេះហើយយើងមើលកាយវិការលោកវ៉ាងជីហើយសម្ដេចតេជោហ៊ុនសែនខ្ញុំនិយាយមកមកថាកាយវិការនេះដូចបេះបិទទៅនឹងកាយវិការរបស់លោកជូឡាយនិងសម្ដេចតេជោសម្ដេចបកូណាបបីតាជាតិអញ្ចឹងការបរទេសការទូតគេមើលណាហើយខ្ញុំរៀនមើលនឹងខ្ញុំផ្ទៀងចាប់ដៃឲ្យដូចគ្នាអញ្ចឹងគេចិនមកកម្ពុជាលោកជូលោកវ៉ាងជីការទូតរបស់លោកពោះដូច្នេះចិនគេមិនមែនចេះតែនឹកឃើញធ្វើទេគេមានផែគេមានប្រកាសច្បាស់ណាស់ BRI ទេអញ្ចឹងនៅក្នុងតំបន់នេះគឺចិនដូច្នេះថៃត្រូវមើលអាហ្នឹងកម្ពុជាមកពីរហើយលើកក្រោយបន្ថែមមួយប្រជុំមហាផ្ទៃពង្រឹងកងទ័ពបច្ចេកវិទ្យានឹងមកតាមហ្នឹងការដែលយើងមានកងទ័ពឬកតាបកិច្ចយោធាត្រឹមត្រូវមួយប៉ុន្តែបច្ចេកវិទ្យាបើកងទ័ពអត់ចេះបច្ចេកវិទ្យាទំនើបកំភ្លើងរបស់គេគេទំនើបណាហើយយើងក៏មិនអាចប្រើភ្លើងទំនើបបានដែរបើយើងអត់មានបច្ចេកវិទ្យាទន្ទឹមនឹងយើងត្រូវការរើកងទ័ពប៉ុន្តែរើកងទ័ពដែលរៀនបច្ចេកវិទ្យាហើយខ្ញុំនិយាយយូរហើយថាមិនមែនត្រឹមតែនិយាយថាថាចិននឹងឲ្យកប៉ាល់2មកកម្ពុជាយើងជឿសមុទ្រយើងកោង440គីឡូម៉ែត្រតើយើងយក120ម៉ែត្រមានអ៊ីលីកូនៅពីលើឬក៏យើងអត់ហើយយើងមើលពាក្យសមយុទ្ធពីសមយុទ្ធនៅត្រឹមកំពង់ស្ពឺឡើងទៅដល់សមយុទ្ធនៅជុំគិរីចិត្តកពតដូច្នេះយើងមើលអាហ្នឹងខ្ញុំនិយាយរាប់ឆ្នាំគេថាខ្ញុំឈួតប៉ុន្តែខ្ញុំមិនមែននិយាយដោយភ្លើភ្លើទេគឺការសិក្សាស្វែងយល់ឲ្យនៅដល់សុខចិត្តអញ្ចឹងចំណុចនេះទុកទៅសុំគេឲ្យជួយគេមិនជួយខឹងគេប្រកាសជាគេមានយុទ្ធសាស្ត្រហើយយុទ្ធសាស្ត្រគឺតាមណាចិនស្រីថាឈប់បាញ់ជាបន្ទាន់តោះទៅជួបអញឈប់បាញ់ហើយពីអ្នកការបរទេសទៅជួបអញនិយាយភាសាសាមញ្ញចឹងត្រាំបានតែមួយសន្លឹកទេហើយយើងអរគុណកិច្ចព្រមព្រៀងសន្តិភាពតែចុះក្រោយពេលសន្តិភាពហើយមានមានសន្តិភាពទេ F16 បាញ់បាញ់ស្ពានដល់តែវាបាញ់ខុសមកបាញ់ភាសាទៀតកំហុសអ្នកកសែតទៅគេដាក់ចោលអ្នកកសែតតាមមកវាកសែតផ្សាយឲ្យគេឃើញបានវាតម្លាក់មិនដាក់គេមានគេមានយុទ្ធសាស្ត្រច្បាស់ណាស់ហើយវាធ្វើដឹងច្បាស់ណាស់តម្លាក់ផ្លូវផ្លូវបកអានេះខ្ញុំចង់និយាយខ្ញុំនិយាយនេះក្នុងនាមអ្នកកសែតទេនិយាយលើកើទេស្រាប់ទៅមិនស្រាប់ក៏ហើយទៅណាអញ្ចឹងចិនបានធ្វើកិច្ចការទូតពីក្រោយជួយឲ្យយើងមានបទជោគបានហើយយើងឃើញពួក MMO ខ្លះវាថាសៀមនឹងម៉ៃលើកទី3រឿង MMO ជារឿងមួយប៉ុន្តែខ្ញុំមានដែរនិយាយជ្រួលជ្រើមអញ្ចឹងទេគឺយើងមានភាពប្រកបនិយមថានយោបាយសម្ដេចតេជោហ៊ុនសែនអញ្ចឹងខ្ញុំនិយាយនេះមិនមែនជាខ្ញុំការបន្ថែមជាការឃោសនាថាបងប្អូនត្រូវតែបោះឆ្នោតឲ្យសម្ដេចសម្រាប់មួយឃុំទេតែខ្ញុំនិយាយរឿងពិតនិយាយរឿងភូមិសាស្ត្រនយោបាយហើយនិយាយឲ្យអស់និយាយឲ្យអស់ពីចិត្តឲ្យអស់ពីថ្លើមបានដេកលក់ស្រួលគុំចង់និយាយតាំងពីអាទិត្យនោះប៉ុន្តែត្រូវវេនបងធុនតែលើកនេះខ្ញុំនិយាយ ចឹងទូអង្គសម្ដេចហ៊ុនសែននៅពេលនេះប្រៀបដោយសម្ដេចព្រះនរោត្តមសីហនុចឹងអស់លោកចាស់ចាស់ចំនួនមុនស្រឡាញ់សម្ដេចព្រះនរោត្តមសីហនុយ៉ាងម៉េចយើងនៅពេលនេះរាប់តែខ្ញុំក្មេងចំនួនក្រោយវត្តមានសម្ដេចតេជោនៅពេលនេះសំខាន់បំផុតអស់លោកក៏និយាយថាយើងសប្បាយនឹងសន្តិភាពពេកបានគេវាយយើងខុសហើយបើអត់មានសន្តិភាពគិតអត់ចេញទេអញ្ចឹងកន្លែងនេះអញ្ចឹងពេលដែលលោកវ៉ាងជីត្រឡប់ទៅវិញវាមិនមានជំនួបរវាងលោកប្រាក់សខុននៃការទូតកម្ពុជាជាមួយនឹងរដ្ឋមន្ត្រីការបរថៃទីថៃនៅឯប្រ៊ុយណេហើយយើងឃើញរបៀបម៉េចហើយនឹងមានតទៀតទ្វេភាគីយើងតតែច្បាស់យើងកុំត្រួលគ្រាន់តែឲ្យមកត្រឡប់មកនាំនេះអអីភ្លេចបាត់ទេចិនគេអន់ចិត្តគេដែរអាហ្នឹងនិយាយអស់មកបើថាមិនបានអីក៏បើថាយើងធ្វើឲ្យស្ងាត់ស្ងៀមទៅគឺឆេងក៏ឆោងចិនក៏គេអន់ចិត្តដែរអីចិនគេថាអីកម្ពុជាមិត្តដៃថែតតាំងពីណាពីណីមកអីគ្រាន់តែអាមេរិកកាំងសញ្ញេមកផ្លេតអីក៏មកភ្លេចមកហេចិនក៏អន់ចិត្តគេដែរប៉ុន្តែចិនគេមានជឿជាក់សម្ដេចដៃចូលធិបតីអានេះខ្ញុំនិយាយចឹងអញ្ចឹងចិនបានជួយឲ្យយើងចាប់ហើយចិនបានឈានទៅរកការចរចាទ្វេភាគីអស់លោកសេកអស់លោកសេកទៅជារឿងអស់លោកដើម្បីឃោសនាឲ្យបងប្អូននឹងគ្រប់ត្រតែខ្ញុំបាននិយាយការរំលឹកមិញណាកុំភ្ជាប់បកនយោបាយឬក៏បង្គោលទៅជាមួយ23ដុល្លារក្រៅយ៉ាងងាប់ហ្នឹងនិយាយគ្នាច្បាស់អានោះបំរើថៃទេអញ្ចឹងទស្សនកិច្ចរបស់លោកវ៉ាងជីថ្ងៃមុនមិនមែនរូបភាពនៃការជួបគ្នារវាងរដ្ឋមន្ត្រីការបរទេសហើយនិងរដ្ឋមន្ត្រីការពារជាតិទេមើលឲ្យជ្រៅជាងបញ្ហាសម្ដីរបស់ចិនរបស់ជួនឡៃលោកថាម៉េចមើលឲ្យជ្រៅជាងបញ្ហាអញ្ចឹងសម្រាប់ខ្ញុំជាអ្នកកាសែតសម្រាប់អ្នកសិក្សាភូមិសាស្ត្រនយោបាយគេមើលជ្រៅជាងហ្នឹងគេមើលឃើញថាខ្មែរនិងថៃចំនួនទ្វេភាគីហើយថៃมันអាចកអើកតមបានទេថៃតាមពិតវានិយាយមួយយើងក្រៅវានិយាយចឹងប៉ុន្តែវាមានអ្នកច្បាប់វាមានចេះវាដឹងតាវាដឹងថាបើវាយផ្ទះខ្មែរយើងឥឡូវតែខ្ញុំមិននិយាយហួសហេតុថាពេលណាយកដីបាយពួកអស់លោកសួរវិញប៉ុន្តែខ្ញុំចង់បញ្ជាក់ជូនលោកថាចិនបានបានគម្រាមវៀតណាមខាងត្បូងឆ្នាំ58ឲ្យកងទ័ពយួនអាធិគីដកចេញពីកម្ពុជាអស់លោកយល់ទេឥឡូវចិនវាងជីមកម្សាទៀតតើតំបន់តាមព្រំដែនស្មានអាត្រីកោនេះនៅពេលនេះបើយើងគ្មានមេដឹកនាំដែលស្នងបន្តពីពីផ្ទះបៃតាទៅជាមួយនឹងចិនប្រហែលជាប្រហែលជាយ៉ាប់ព្រោះយើងត្រូវដឹងអាការលិចធំជាងយើងអាហ្នឹងយើងនិយាយកាប់ហេនិយាយកុំខ្លាចពេកដើម្បីស្រុកយើងកូនចៅយើងទៅថ្ងៃក្រោយខុសឡាត្រូវតែខ្ញុំហ៊ាននិយាយនិយាយមិនអស់ចិត្តអញ្ចឹងសូមអស់លោកមើលនេះហេតុអីបានគេចិនមកជួយកម្ពុជាចិននៅក្នុងទីមួយភូមិសាស្ត្រនយោបាយនៅក្នុងតំបន់តំបន់នេះអាមេរិកកាំងមិនមិនអាចលូកចិត្តបានទេហើយចិនមិនមែនបណ្ដាឆ្នាំ60 70ទេហើយថៃมันអាចចោលអាមេរិកទេជាយុទ្ធសាស្ត្រយោធាទេថៃអត់ចោលអាមេរិកទេ F16 មកបាច់ខ្លាចិនចោលតាស្ពាននៅពុទ្ធសាសនានេះអញ្ចឹងថៃទៅការចិនដើម្បីរកស៊ីជំនួយពីតងនឹងឲ្យអស់លោកទៅមើលសភៅស្អីលោកស្អីផ្សាត់សេណារដ្ឋាពីសៀមទៅថៃឡង់ខែមិថុនាឆ្នាំ1932ដោយសារតែចិនមានឥទ្ធិពលនៅតាមដងទន្លេមេណាមជាអ្នកសេដ្ឋកិច្ចហើយចិនរស់នៅតាមដងទន្លេមេណាមដូចចិនមកស្រុកខ្មែរនៅតាមទន្លេមេគង្គចឹងចិនមានឥទ្ធិពលនៅលើសេដ្ឋកិច្ចចឹងហើយបានមានរដ្ឋាក្រុមពួកយោធាថៃចំនួននោះពួកយុវជនធ្វើរដ្ឋាឆ្នាំ1932ទម្លាក់ស្ដេចដែលមានឥទ្ធិពលចេញហើយបាន1939បានប្រើប្រាស់រដ្ឋធម្មនុញ្ញថ្មីដែលដោះហូតអំណាចស្ដេចខ្លាចចិនមានមានគ្រប់គ្រងនឹងហើយប្រវត្តិមានតែចម្លងស្រីមឿងទេដែលពាក្យឧត្តមសេនីយ៍អតីតចៅហ្វាយក្រុងហើយមានតបក្រៅពីនេះអត់មានទេថាក់ស៊ីនពាក្យឧត្តមស័ក្តិ5ទេហើយមិនឲ្យទេលើកលែងតែការខាងកម្ពុជាឆៅលៀតយងជាយុទ្ធពាក្យដល់ផ្កាយពួកពូជកថាថនឈុំព្រោះនោះស្មោះស្ដេចស្រុកចិនស្ដេចស្រុកសៀមអញ្ចឹងនេះខ្ញុំនិយាយនេះនិយាយអំពីទួនាទីរបស់ចិនតាមត្រូវឲ្យចិនគេគិតផលប្រយោជន៍គេគេគិតអីគេប៉ុន្តែចិនមិនអាចអត់កម្ពុជាព្រោះកម្ពុជាជាចំណុចយុទ្ធសាស្ត្រចឹងខ្ញុំសូមអំពាវនាវសូមឲ្យបងប្អូនជនរួមជាតិខ្ញុំនិយាយក្នុងនាមជាអ្នកកសែតក្នុងនាមការសិក្សាហើយខ្ញុំនិយាយយ៉ាងប្រកបនិយមក្នុងស្ថានភាពបែបនេះអត់មានសម្ដេចហ៊ុនសែនទូលសភាពការបានទេអានេះយើងត្រូវតែនិយាយអញ្ចឹងយើងមានតួអង្គដ៏សំខាន់មួយទៀតបិតាជាតិសម្ដេចតេជោសែនដែលធ្វើឲ្យចិនទុកចិត្តឱកាសយើងមិនងាយរកទេពេលដែលចិននៅក្រយើងបានរួមដំណើរជាមួយនឹងចិនយើងបានចូលរួមចលនាមិនចូលបកសម្ព័ន្ធក្នុងក្របខ័ណ្ឌត្រីភាគីក្នុងក្របខ័ណ្ឌ ដង្ហែបកូនណាប្របីដាជាតិដែលយើងនិយាយពីនោះថាសម្ដេចនរោត្តមសីហនុដេញយួនចេញពីស្រុកចិនគ្រប់ត្រអញ្ចឹងឥឡូវមកដល់ពេលនេះចិនជាមួយនឹងកម្ពុជាដែលមានសម្ដេចដែលជួនតែនាំយើងត្រូវបន្តពូនជ្រុំនេះជាជើងបានខ្ញុំចង់និយាយកន្លែងនេះខ្ញុំមិនចង់និយាយថាកំភៃចិនគេយកដីពីយើងអីបែបខ្ញុំអត់ចង់និយាយដល់ភាសាហ្នឹងប៉ុន្តែអត្ថាធិប្បាយរបស់ខ្ញុំអាចយល់បានហើយមិនចាំទៅតុលាការឡាអេទេអស់លោកមិនព្រមបញ្យល់អារឿងនីតិវិធីទៅតុលាការឡាអេយ៉ាងម៉េចថៃយ៉ាងម៉េចមិនក៏អស់លោកទាមកអញ្ចឹងលោកឯងចង់ប្តឹងបានតែគេមានសមត្ថកិច្ចពីទៅសំណុំរឿងហ្នឹងអត់ហើយយើងអត់មានត្រូវអស់សង្ឃឹមទេហើយយើងមិនត្រូវដើរឆ្ងាយពីចិនទេអញ្ចឹងខ្ញុំចង់និយាយព្រោះទស្សនកិច្ចរបស់លោកវ៉ាងជីនៅពេលនេះគឺមានសារៈសំខាន់ជាប្រវត្តិសាស្ត្រដោយលោកជួនណៃនៅសេណែវចំនួនបកោណាអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនបងថាទស្សនកិច្ចរបស់លោកវ៉ាងជីជាពិសេសជំនួបជារវាងសម្ដេចតេជោសែននិងលោកវ៉ាងជីសម្រាប់ខ្ញុំខ្ញុំចាត់ទុកថាជាយុទ្ធសាស្ត្រជ្រៅណាស់ដែលលទ្ធផលយើងនឹងរងចាំមើលនៅពេលក្រោយទៀតនេះខ្ញុំចង់និយាយប៉ុណ្ណឹងអីយើងអាចនៅមានប្រធានបទតទៀតតែខ្ញុំចង់បញ្ជាក់ជូនប៉ុណ្ណឹងជូនទៀតហើយសម្ដេចតេជោធិបតីសម្ដេចតេជោមានខុសអីតាណាពោះនិយាយអស់បានធូរចិត្តបើនិយាយមិនអស់គេអត់យល់ហើយចឹងត្រូវហើយតែត្រូវនិយាយដដែលដដែលពោះក្មេងវាចេះតែធំកាន់តែធំមកព្រោះខ្លះចង់ដឹងធ្វើអ្វីកាលណាយើងដឹងព័ត៌មានណាជំរាបបងប្អូននេះកាលណាយើងដឹងព័ត៌មានច្បាស់យើងតាមដានច្បាស់យើងនិយាយមិនស្ទាក់ស្ទើរហើយមិនខ្លាចទេវាខ្លាចតែយើងយល់ច្បាស់ច្បាស់ហើយឮគេថាបានយើងហ៊ាននិយាយខ្ញុំមិនហ្នឹងបាទណាតែវាចូលដល់ធ្វើកថាវ័យ30ឆ្នាំជាងហើយរៀនសូត្រពីរៀមច្បងច្បងទាំងអស់ហើយយើងមើលសប្តាហ៍ទៀតហើយគាត់ថាចេះសូមធ្វើម៉េចគេហៅថាអ្នកបន្តវេនតាំងនៅក្នុងតាំងនៅក្រៅនៅក្នុងរដ្ឋាភិបាលនៅក្រៅរដ្ឋាភិបាលទៅឲ្យមើលមើលគេចាស់ចាស់ផងកុំឲ្យថាមានតែអញអាងមានទូនាទីហើយចង់ធ្វើអីតែអញកុំកុំអីកុំធ្វើឲ្យមានតើឃើញរៀបច្បងកុំឲ្យមានតែមាត់ហើយកាយវិការចេញមកมันកើតអានេះក៏យើងត្រូវមើលដែរអូអាងអញអ្នកចំណងក្រោយអញបាក់ឆាចង់សេចេះសេចុះប្រយ័ត្នបៃសអានេះខ្ញុំចង់និយាយចាប់ប៉ុណ្ណឹងហើយសូមអរគុណហើយសូមចប់ប៉ុណ្ណឹង